បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអឺសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការមេបាពូជស្គួយអាចទំនាក់ទំនងមកខាងកសិដ្ឋានមនស្រែហុងដាលីបានពុកម៉ែបងប្អូនអឺមេនេះអាយុ4ខែជាងពុកម៉ែបងប្អូនមេកំមុំកំមុំពុកម៉ែបងប្អូនហើយមេនេះយើងធ្វើវ៉ាក់សាំងបានត្រឹមត្រូវពុកម៉ែបងប្អូនមេនេះមានចំនួន20មេដែរពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការអាចទំនាក់ទំនងមកខាងកសិដ្ឋានមនស្រែហុងដាលីបានដែលមានទីតាំងនៅភូមិរូងឃុំរំចង់ស្រុកសំរោងខេត្តតាកែវ ចឹងបើសិនពុកម៉ែបងប្អូនដែលមានតម្រូវការអាចទំនាក់ទំនងមកបានហើយមេនេះគឺយើងធ្វើវ៉ាក់សាំងបានត្រឹមត្រូវពុកម៉ែបងប្អូនសុខភាពល្អល្អពុកម៉ែបងប្អូនដូចពុកម៉ែបងប្អូនឃើញនៅក្នុងវីដេអូអញ្ចឹងគឺមាន់របស់យើងសុខភាពល្អល្អពុកម៉ែបងប្អូនហ្នឹងហើយអឺក្នុងវងនេះគឺមានឈ្មោល3ពុកម៉ែបងប្អូនឈ្មោល3និងមេជិត20មេដែរចឹងសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការអាចទំនាក់ទំនងមកខាងកសិដ្ឋានមនស្រែហុងដាលីបាន ហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែជួបបញ្ហាមាន់ឈឺច្រើនហ្នឹងហើយដូចជាផ្ដាសាយផ្លូវដង្ហើមរួញកធ្លាក់ស្លាបអត់រលាយកែហើយមុខហើមភ្នែកហ្នឹងពុកម៉ែបងប្អូនអាចសាកល្បងប្រើថ្នាំនេះបានណាពុកម៉ែបងប្អូនយើងមានជាឈុតណាពុកម៉ែបងប្អូនឈុតនេះសម្រាប់ការពារព្យាបាលពុកម៉ែបងប្អូនប្រភេទម្សៅការពារក៏បានព្យាបាលក៏បានពុកម៉ែបងប្អូនហើយនឹងបកកែទៅលើព្យាបាលទៅលើមាត់ផ្ដាសាយផ្លូវដង្ហើមហើមមុខហើមភ្នែកហ្នឹងព្យាបាលជាលឿនពុកម៉ែបងប្អូនចឹងបើសិនពុកម៉ែបងប្អូនត្រូវការអាចទំនាក់ទៅមកខាងកសិដ្ឋានមនស្រែហុងដាលីបានមួយឈុតហ្នឹងតម្លៃ50000ពុកម៉ែបងប្អូនប្រភេទម្សៅមួយកំប៉ុង2ខាំកន្លះមួយកំប៉ុងហើយថ្នាំចាក់ម្ដង 100 cc ម្ដងអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើការសាកល្បងប្រើប្រាស់បានហ្នឹងហើយព្យាបាលជាលឿនសម្រាប់ជំងឺផ្ដាសាយហើមមុខហើមភ្នែកពុកម៉ែបងប្អូនស្លេះក្នុងពងកដងហើមខឹតខតខឹតខតហ្នឹងគឺព្យាបាលលឿនជាលឿនអញ្ចឹងពុកម៉ែបងប្អូនអាចតាក់ទងមកខាងកសិដ្ឋានមនស្រែហុងដាលីបាន។